សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកិត្តិកម្មប្រឹកនេះមានអង្គញាអង្គញាជួមមុខកម្ពុជាបរិច្ចាកទឹកប្រាក់កើនឡើងដល់ 19នៅមុននេះបន្តិចសម្ដេចបានផុសនៅក្នុងភេកផ្លូវការថាបន្ទាប់ពីខ្ញុំព្រះករុណាខ្ញុំបាទប្រកាសពីការទិញវ៉ាក់សាំងការពារកូវីដ-19មានចលនាគ្រប់គ្រងយ៉ាងធំធេងទាំងតាមផ្លូវចិននិងតាមការផ្ដល់ថវិកាដល់ខ្ញុំព្រះករុណាខ្ញុំចាត់ទុកថានេះគឺជាខឿនការពារសុខភាពប្រជាជន បន្ទាប់ពីខឿនការពារជាតិរបស់ប្រជាជននេះឆ្នាំ2008ដល់ឆ្នាំ2016ថវិកាសរុបដល់សប្រសជនចូលរួមរហូតពេលនេះមានជាង18លានដុល្លារអាមេរិកដែលបញ្ជីឈ្មោះមានផ្សាយលើកញ្ចក់ទូរទស្សន៍ជាតិនិងបណ្ដាញផ្សព្វផ្សាយផ្សេងទៀតប្រាក់ទាំងនោះមានការចូលរួមចំណែកពីទី 1ក្រុមហ៊ុនជីបម៉ង់ក្រុប3លានដុល្លារទី2អ្នកអង្គញាគិតមេងចំនួនបីលានដុល្លារទី3អ្នកអង្គញាហុងពីវអគ្គនាយកក្រុមហ៊ុនបូរីពិភពថ្មីបរិច្ចាកថវិកា3លានដុល្លារទី4អ្នកអង្គញាជេនស៊ីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនព្រីនហូលឌីងក្រុមបរិច្ចាកថវិកា3លានដុល្លារ ទី5ក្រុមហ៊ុនពេញហួតក្រុមបរិច្ចាកថវិកា3លានដុល្លារទី6អុកញ៉ាលេងនវត្រាអគ្គនាយកក្រុមហ៊ុនលេងនវត្រាបរិច្ចាកថវិកា1លានដុល្លារទី7អុកញ៉ាសកុងប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុនសូគីមិញអ៊ីនវេស្តមែនក្រុមបានបរិច្ចាកថវិកា1លានដុល្លារ គូបញ្ជាក់ផងដែរថាក្រៅពីមានការបរិច្ចាករបស់អុកញ៉ាអុកញ៉ាជួមមុខប៉ុន្មានរូបខាងលើនេះហើយក៏នៅមានអុកញ៉ានិងអាយដំជាច្រើនរូបទៀតបានប្រកាសបរិច្ចាកជាបន្តបន្ទាប់ថែមទៀតផងដែរចាគិតមកដល់ព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2020នេះទឹកប្រាក់ដែលសប្បុរសជនជាច្រើនដែលក្នុងនោះ ក្រុមតែអុកញ៉ាជួមមុខនៅក្នុងប្រទេសកម្ពុជាគឺបានរហូតដល់18លានដុល្លារហើយហើយក៏នៅតែបន្តកើនឡើងជាបន្តទៀតដោយសារតែមានសប្បុរសជនជាច្រើនបានប្រកាសថានឹងជួយឧបត្ថម្ភក្នុងការទិញវ៉ាក់សាំងការពារជំងឺ COVID-19ជាច្រើនរូបទៀតចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា